អូនឯងបងឈប់ផឹកអីតែគាត់ទៅកដោគេផឹកទេអត់អីណា ចុះសន្យាមកខ្ញុំថាមិនថាឈប់ផឹកអីតើអើយ ចុះនេះគាត់ទៅកដោផឹកតើគាត់នោះពិសេសច្រើនអ្នកពេកបើយើងមិនទៅវាមិនសម វាមិនដែរឆ្កែឃើញចង់ឲ្យវាមិនច្រាស់ច្រំ ណែឲ្យវាទៅទៅវាទៅកំដរតែវាមិនទៅផឹកណាគាត់ថាទៅផឹកអញថាទេ នឹងឯងគាត់ទៅ សិតវាមក គាត់ទៅកដោផឹកទេគាត់ទៅកដោផឹកអីម៉ែ អឺឥឡូវទៅកំដរក៏ទៅទៅណាណែកូនឯងយកយកលុយទៅជួយចិនគេខ្លះទៅកុំឲ្យថាយើងទៅកំដរអត់បានជួយចិនគេគេដៀកំណត់ម៉ែ ទាំង យល់ អស់ទាំងអស់ហ្នឹងមែនម៉ែ ទេតែតែទៅជួយចិនគេអត់ទាំងអស់ទៅ ឲ្យទៅទេ គាត់ទៅកដោគេផឹកតើវាមិនផឹកណា មិនដែរណាកំដរគេអត់ផឹកមិនទេ ណែកុំបិទសិតប្រៃពេកទៅទៅកុំ បាទម៉ែបាទ ខំប្រៃទៅកំដរគេសោះបើថាផឹកមិនថាទេ មកយកប្រៃយាយផងសន្លប់បាត់ហើយចែ ស្អីគេស្លាប់បាត់ទេ នឹងហើយសន្លប់បាត់ហើយ ចុះថាកំដរហ្នឹងអត់ផឹកទេអី អូវាផឹកដែរផឹកនឹងសន្លប់បាត់ហើយចែមកយកផង កញ្ញឆ្កែទៅតែឆ្កែអញ្ចឹងមែនណា អឺដល់មកយកលឿនមកចែមកយកលឿនមកចែអើយ បានហើយថាស្លាប់ស្លាប់មែនម៉ៃមកកភាសាម៉ៃនោះស្លាប់នៅកន្លែងផឹកបាត់អីងាប់នៅកន្លែងហ្នឹងបាត់អី ឥឡូវថ្ងៃនៅនៅអូនឹងនឹងមែនឥឡូវទំស្រួលនោះវាវាមិនចង់ផឹកទេប៉ុន្តែពួកឯងនេះវាបខំផឹករួចដែរ វាគ្មានណាបខំយើងបានណាម៉ែមកពីគាត់ខ្លួនឯងចង់ផឹកទេ មានណាបខំយើងបានហើយផឹកដល់5 6នេះហើយវាទៅតែឯងហ្នឹងចាំមើលទៅឯងបើវាមិនផឹកទេពួកឯងឯងងាប់ហ៎ វាមិនដែរតែម៉ែឲ្យប្រាប់ខ្ញុំសុទ្ធទៅកំដរកំដរទៅសង្វឹងហ្នឹងប្រាប់ថាអត់កំដរហ្នឹងអត់ផឹកទេ ទោះយ៉ាងណាក៏ដោយម៉ែនៅជឿចិត្តកូនផ្សារម៉ែព្រោះកូនផ្សារម៉ែនិយាយបានណាមកដឹងហ្មងពួកឯងហ្នឹងតាតាវាមិនផឹកវាវាយមែនអាហ្នឹងពុក4 5នេះវាទៅតែឯងហ្នឹងយល់ទេ វាគ្មានទេ ហើយចង់ថ្ងៃនៅលូដល់ណាទៀតមកទៅយកប្រៃយកអី ខ្ញុំទៅយកតែងាប់នៅកន្លែងផឹកហ្នឹងទៅ ទៅពេលពេលពេលងាប់បាត់ថ្ងៃមើលម៉ែទៅថ្ងៃខ្ញុំខ្មាស់គេទេ ខ្ញុំទៅយកប្តីផ្សេង អញ យក មិនឲ្យ មិនឲ្យអត់ទៅខ្ញុំទៅយកអី ហីថ្ងៃទៅទៅបើអញមិនលើកអត់គេផងហ្នឹង ហើយខ្ញុំទ្រាំនឹងចរិតប្តីអញ្ចឹងមែនប្តីដើរទៅផឹកចឹងមែនទៅកំដរគេផឹកហ្នឹងផឹកស្វឹងខ្លួនឯង ចុះឡើងអញគិតមើលទៅអាអ្នកផឹក5 6នាក់ហើយវាទៅម្ដងគេបើវាមិនផឹកគេមិនវាយវា ស្អីទៅកាន់ជើងកូនភាសារហូតហើយម៉ែធុញ បើមែនបើម៉ែដឹងអាចរិតវាមែនបើវាថាផាត់ផឹកហើយ ធ្វើមិនដឹងចរិតកូនភាសាខ្លួនឯងអញ្ចឹង ងើអញឡើងខ្ជិលនិយាយជាមួយថ្ងៃណា ឥឡូវមកតមានម៉ែទៅយកខ្លួនឯងទៅប៉ុន្តែខ្ញុំផ្ញើម៉ែទិញអានេះផង ហើយស្អីគេនោះកូន អាហ្នឹងឈុត OG តាមម៉ែហើយនេះ OG វីតាមីនដែលសម្បូរទៅដោយប្រេងធម្មជាតិហើយមានតួនាទីបណ្ដុះកោសិកាថ្មីថ្មីនិងជួយបំបត្តិបញ្ហាមុខរោគក្រហមនិងមុខងារប្រតិកម្មហើយបើ OG ណៃគ្រីមនេះវិញម៉ែផ្ដោតទៅលើមុនតូចមុនធំមុនអកម៉ូនមុនផ្កាស្បូនហើយលាបតាមមួយឈុតហ្នឹងឯងជួយធ្វើឲ្យស្បែកមុខយើងសភ្លឺរលោងហ្មងម៉ែ ចង់បានមើលមុខកូនអត់មានមុនសោះឡើងស្អាត ហ្នឹងហើយ តែម៉ែមិនជឿថាវាផឹកទេពួកហ្នឹងបខំវាហ្មងឥឡូវម៉ែទៅយកវាសិន